សួស្តីអ្នកទាំងអស់គ្នាខ្ញុំបាទម៉ៃសូមស្វាគមន៍មកកាន់9 Tech ហើយនេះគឺជាវីដេអូបើកប្រអប់ទូរស័ព្ទដៃត្រកូល A ចំនួនថ្មីរបស់ OPPO គឺ A93 វាជាកំណែអាប់ដេតពី A92 ជាមួយនឹងមុខងារថ្មីជាច្រើនពិសេសទៅលើផ្នែកកាមេរ៉ាតែម្ដងហើយខ្ញុំនឹងប្រាប់អ្នកទាំងអស់គ្នាឲ្យកាន់តែលម្អិតជាងនេះនៅក្នុងវីដេអូ review ពេញនៅក្នុងពេលឆាប់ៗនេះប៉ុន្តែក្នុងខណៈនេះយើងនឹងមកមើលខាងក្នុងប្រអប់របស់វាក៏ដូចជាចាប់កាន់វាផ្ទាល់បន្តិចសិនបើប្រអប់វាឡើងយើងឃើញមាន A93 មួយគ្រឿងបន្ទាប់ប្រអប់នេះមានដូចជាម៉ាជុលចាក់ស៊ីមស្រោមការពារហើយនិងសៀវភៅណែនាំដុំសាកមួយកម្លាំង18វ៉ាត់ខ្សែសាក Type C មួយហើយនឹងកាស 3.5 មីលីម៉ែត្រអស់ហើយមានតែប៉ុណ្្នឹងទេអញ្ចឹងនេះគឺជារូបរាងផ្លូវការរបស់ A93 ចំពោះចំណាប់អារម្មណ៍របស់ខ្ញុំពេញចិត្តទៅលើការ design កាមេរ៉ារបស់វាជាងចំនួនចាស់ហើយទៅលើខ្នងខាងក្រោយនេះវាក្រាលដោយសារធាតុមួយយ៉ាងមិនឆក់ស្នាមម្រាមដៃយើងធ្វើឲ្យយើងឧស្សាហ៍ជួសសម្អាតវាពេកទេចំពោះកម្រាស់វាស្ដើងជាងមុនហើយក៏ស្រាលជាងមុនផងដែរទៅលើផ្នែកកម្លាំងម៉ាស៊ីនវាបំពាក់ដោយឈៀបកម្រិតបង្គួររបស់ MediaTek អមដោយ RAM 8GB និងទំហំផ្ទុក 128GB ខណៈដែលផ្នែក software វាដំណើរការដោយ Android 10ចេញពីប្រអប់ស្រាប់និយាយពីកាមេរ៉ារបស់វាវិញខាងក្រោយមាន lens ចំនួន4គ្រាប់ដោយគ្រាប់គោលមានទំហំ48 megapixel គ្រាប់ទី2 8 megapixel និង2គ្រាប់ទៀតមានទំហំ2 megapixel ដូចគ្នាចំណែកឯផ្នែកខាងមុខមានចំនួន2គ្រាប់មួយ16 megapixel និងមួយទៀត2 megapixel ហើយនេះគឺជារូបមួយសន្លឹកថតចេញពី A93 នៅពេលយប់សម្រាប់តម្លៃរបស់វាខ្ញុំក៏មិនទាន់ដឹងថាប៉ុន្មានដែរតែចាំខ្ញុំប្រាប់នៅក្នុងវីដេអូ review ពេញតែម្ដងដូចនេះបើសិនជាអ្នកទាំងអស់គ្នាមានចម្ងល់អ្វីបន្ថែមពីវាអាច comment នៅខាងក្រោមនេះបានអរគុណចាំជួបគ្នានៅពេលក្រោយជាបន្តទៀត